Hi everyone, this is English with Sophon, and in this video I am going to show how to say I will and I am going to do something. Ok, អញ្ចឹងនៅក្នុងវីដេអូនេះយើងនឹងមកសិក្សាទៅលើថាតើនៅពេលណាយើងនិយាយ I will បាទ I will បើយើងនិយាយជាទម្រង់ខ្លីគឺ I'll I apostrophe double L អូខេព្រោះនៅក្នុងភាសានិយាយភាគច្រើនគេប្រើទម្រង់ខ្លីណាភាសានិយាយហើយនឹង I am going to do something តើវាមានលក្ខណៈខុសប្លែកគ្នាយ៉ាងម៉េច I am going to do something យើងអាចប្រើជាទម្រង់ខ្លី I'm going to do something អូខេអញ្ចឹងយើងចង់ដឹងថាតើ will យើងប្រើយ៉ាងម៉េចហើយ be going to យើងប្រើយ៉ាងម៉េចយើងត្រូវចាំថា will ហើយនឹង be going to មានករណីខ្លះវាអាចប្រើជំនួសគ្នាបានប៉ុន្តែក្នុងវីដេអូនេះយើងលើកឡើងតែមួយផ្នែកតូចទេទាក់ទងទៅនឹងការប្រើប្រាស់ I will ហើយនឹង I'm going to do something អូខេអញ្ចឹងយើងមើលចំណុចទី1របស់វា Number 1 we use will when we decide to do something at the time of speaking អញ្ចឹងគេចង់បានន័យថាយើងប្រើប្រាស់ will ដែល will យើងដឹងហើយទម្រង់ខ្លីរបស់វាគឺ apostrophe បាទ phi double r ដែលជាទូទៅយើងប្រើប្រាស់វាភាគច្រើននៅក្នុងការនិយាយប៉ុន្តែយើងអាចប្រើទម្រង់វែងក៏បានដែរអត់អីទេអូខេនៅពេលណានៅពេលដែលយើងសម្រេចចិត្តធ្វើអ្វីមួយនៅពេលដែលយើងកំពុងតែនិយាយគ្នាឬក៏យើងមានបំណងធ្វើអ្វីមួយនៅពេលហ្នឹងអាហ្នឹងគឺយើងប្រើប្រាស់ will like I will អូខេឧទាហរណ៍ example Anne is in hospital ឥឡូវយើងមកឧទាហរណ៍គេថា Anne នៅក្នុងមន្ទីរពេទ្យអញ្ចឹងមានន័យថាអានេះយើងអត់បានដឹងរឿងទេយើងអត់បានដឹងរឿងថា Anne នឹងនៅមន្ទីរពេទ្យទេស្រាប់តែមាននរណាម្នាក់គាត់បានលើករឿងនឹងមកគាត់បាននិយាយប្រាប់យើងថា Anne នៅមន្ទីរពេទ្យអញ្ចឹងយើងក៏និយាយថាម៉េច Oh really អូពិតមែនទេ I don't know ខ្ញុំអត់ដឹងទេស្រាប់តែនៅពេលហ្នឹងយើងក៏មានបំណងឬក៏យើងសម្រេចចិត្តថាទៅលេងនាងនៅមន្ទីរពេទ្យអញ្ចឹងក្នុងចំណុចនេះយើងក៏ប្រើប្រាស់អីគេ I will ប៉ុន្តែយើងនិយាយទម្រង់ខ្លីគឺ I'll go and visit her ហើយនេះបានយើងប្រើ I'll go and visit her កន្លែងហ្នឹងដោយសារតែអីចំណុចនេះគឺយើងអត់បានដឹងរឿងមុនទេយើងអត់បានសម្រេចចិត្តមុនទេលុះត្រាដែលយើងបានដឹងដំណឹងថាអាននៅក្នុងមន្ទីរពេទ្យយើងក៏បានសម្រេចចិត្តនៅពេលដែលយើងនិយាយគ្នាហ្នឹងហេយើងសម្រេចចិត្តទៅសួរសុខទុក្ខគាត់នៅមន្ទីរពេទ្យហ្នឹងគឺសម្រាប់ចិត្តនៅពេលដែលយើងដឹងរឿងដែលយើងនិយាយជាមួយមិត្តភក្តិយើងហ្នឹងអូខេបាទហ្នឹងហើយគឺប្រើប្រាស់វាអូខេអញ្ចឹងលោកគ្រូអាចឲ្យឧទាហរណ៍មួយទៀតមិត្តភក្តិរបស់ខ្ញុំគាត់អត់មានលុយទេគាត់ក៏មកនិយាយប្រាប់ខ្ញុំថា I don't have any money today អូខេអញ្ចឹងនៅពេលដែលខ្ញុំបានឮរឿងហ្នឹងស្រាប់តែខ្ញុំមានបំណងមួយចង់ឲ្យគាត់ខ្ចីលុយអញ្ចឹងមានថាខ្ញុំសម្រេចចិត្តឲ្យគាត់ខ្ចីលុយនៅពេលដែលខ្ញុំកំពុងនិយាយគ្នាហ្នឹងអូខេអញ្ចឹងត្រង់ចំណុចនេះយើងប្រើប្រាស់ I will អញ្ចឹងខ្ញុំក៏និយាយថាអូខេ I'll lend you some money អូខេអញ្ចឹងលោកគ្រូនិយាយថាខ្ញុំនឹងឲ្យអ្នកខ្ចីលុយខ្លះអូខេអញ្ចឹងដែលយើងនិយាយថាខ្ញុំនឹងឲ្យអ្នកខ្ចីលុយខ្លះហ្នឹងគឺយើងបានសម្រេចចិត្តឲ្យខ្ចីនៅពេលដែលយើងកំពុងនិយាយគ្នាហ្នឹងអូខេអញ្ចឹងយើងចូលមកដល់ចំណុចទី2យើងនិយាយអំពីអីគេ be going to វិញម្ដងអញ្ចឹង be going to យើងដឹងហើយ be going to គឺមាន to be am is are យើងអាចសង្ខេបខ្លីជាមួយនឹងប្រធានផ្សេងគ្នាដោយសារយើងដឹងហើយថាយើងប្រើ am ជាមួយ a is ជាមួយ a ហើយ are ជាមួយ a អូខេអញ្ចឹងគេថា we use be going to when we have already decided to do something អញ្ចឹងគេថាយើងប្រើប្រាស់ be going to នៅពេលដែលយើងបានសម្រេចចិត្តរួចហើយអូខេអានេះមានន័យថាយើងបានធ្វើការសម្រេចចិត្តមុនមានថាយើងមានកម្រងមុនដើម្បីធ្វើអ្វីមួយអូខេអញ្ចឹងមានថាយើងបានដឹងព្រឹត្តិការណ៍ហ្នឹងយើងបានដឹងរឿងនឹងមុនហើយយើងក៏មានកម្រងនឹងធ្វើរឿងនឹងដែរឧទាហរណ៍ example Anne is in hospital Anne នៅក្នុងមន្ទីរពេទ្យអញ្ចឹងឥឡូវ Anne នៅក្នុងមន្ទីរពេទ្យដូចគ្នាមែនទេប៉ុន្តែអានេះគេប្រើឧទាហរណ៍ដូចគ្នាប៉ុន្តែគេប្រើអីវិញ I'm going to visit her tomorrow ហើយនេះកន្លែងនេះយើងប្រើ I'm going to visit her tomorrow វិញយើងប្រើ be going to វិញដោយសារអី Yes I know បាទខ្ញុំដឹងមានន័យថាគាត់បានដឹងរឿងហើយថាអាននៅក្នុងមន្ទីរពេទ្យហើយគាត់ក៏បានសម្រេចចិត្ត
មុនដែលគាត់និយាយគ្នាដែរថាគាត់នឹងទៅសួរសុខទុក្ខនាងនៅក្នុងមន្ទីរពេទ្យនៅថ្ងៃស្អែកអញ្ចឹងមានថាគាត់បានមានកម្រងទុកមុនដែលយើងនិយាយគ្នាអូខេអញ្ចឹងឥឡូវយើងមកសិក្សាឧទាហរណ៍មួយទៀតខ្ញុំមានកម្រងទៅបើកទូរទស្សន៍ហ្នឹងគឺដើម្បីមើលព័ត៌មានស្រាប់តែបងប្រុសខ្ញុំថាហើយខ្ញុំបើកទូរទស្សន៍បងប្រុសខ្ញុំសួរថា why are you turning on the television ហេតុអីបានជាអ្នកបើកទូរទស្សន៍អញ្ចឹងនៅពេលហ្នឹងខ្ញុំក៏និយាយថា I'm going to watch news I'm going to watch the news ហើយបានជាខ្ញុំនិយាយ I'm going to watch the news កន្លែងហ្នឹងខ្ញុំប្រើ be going to កន្លែងហ្នឹងដោយសារអីមុនខ្ញុំបើកទូរទស្សន៍ហ្នឹងខ្ញុំបានមានកម្រងចង់មើលអីមើលព័ត៌មានអញ្ចឹងខ្ញុំបានសម្រេចចិត្តមុនដែលខ្ញុំនិយាយគ្នាជាមួយបងប្រុសខ្ញុំហ្នឹងអូខេខ្ញុំចង់មើលព័ត៌មានមុនដែលគាត់សួរខ្ញុំអញ្ចឹងកន្លែងហ្នឹងឯងបានយើងប្រើប្រាស់ be going to អូខេ so these are the difference between I will and I'm going to do something I hope you understand this lesson and I'll see you in the next video thank you